បាទសួស្តីយើងមកមើលទៅលក្ខណៈគីមីរបស់លោហៈម្ដងលក្ខណៈគីមីរបស់លោហៈយើងមើលចំពោះលោហៈ5នៅក្នុងតារាងខួបយើងនេះគឺមានប៉ូតាស្យូមបារីយូមស្រងចូមកាល់ស្យូមហើយនិងសូដ្យូមនឹងបាទគឺមានប្រតិកម្មជាមួយនឹងទឹកបាទអញ្ចឹងពេលប្រតិកម្មជាមួយនឹងទឹកយើងទទួលបានអុយផលបាទទៅជាសូលូសិនបាទហើយរំភាយអូស្មានអ៊ីដ្រូសែនបាទហើយយើងមើលក្រុមបន្ទាប់គឺមានអលម៉ាញ៉េស្យូមអាលុយមីញ៉ូមម៉ង់កាណែតហើយសង្កសីក្រូមដែកលោហៈនេះក្រុមនេះអាចមានប្រតិកម្មជុំទឹកដែរប៉ុន្តែបើសិនជាវាប្រតិកម្មជុំចំហាយទឹកបាទវានឹងអុយផលទៅជាអុកស៊ីតបាទបាទនឹងរំភាយអូស្មានបាទដូចគ្នាដែរចំពោះក្រុមបន្ទាប់បាទក្រុមបន្ទាប់គឺមានកាត់មញោមបាទមានកាត់មញោមមានកូបាមាននីកែលមានសំណប៉ាហាំងហើយនឹងសំណបាទក្រុមនេះគឺមានប្រតិកម្មជាមួយអាស៊ីតបាទអាចមានប្រតិកម្មជាមួយអាស៊ីតរំភាយអូស្មានអ៊ីដ្រូសែនដែរបាទនិយាយទៅមួយក្រុមដែលនៅខាងឆ្វេងអ៊ីដ្រូសែននេះគឺបាទគឺរំភាយបាទគឺមានប្រតិកម្មជាមួយនឹងទឹករំភាយបាទទទួលបានសូដ្យូមបាឬក៏អុកស៊ីតបាហើយរំភាយអូស្មានអ៊ីដ្រូសែនបាទចំពោះក្រុមនៅខាងស្ដាំវិញគឺគ្មានប្រតិកម្មជាមួយទឹកទេបាទហើយអាស៊ីតធម្មតាក៏មិនមានប្រតិកម្មដែរបាទគឺមាន SB មីដ្យូមហើយតុងដែងប្រាក់សំណរបារតផ្លាទីនហើយនឹងមាសបាទអញ្ចឹងមាសគឺនៅខាងស្ដាំគេបងអស់ដូច្នេះមាសគឺមិនមានប្រតិកម្មទេបាទមិនមានប្រតិកម្មទេអញ្ចឹងបានជាយើងយកមាសនឹងយកមកធ្វើជាគ្រឿងអលង្ការបានវាអត់មានហើពូអីបាទវាអត់ងាយចាញ់ទៅជាមានពូផ្សេងផ្សេងជាដើមបាទប៉ុន្តែលោហៈទាំងលើទាំងអស់នេះបាទគឺមានបាទគឺអាចមានប្រតិកម្មជាមួយនឹងអាស៊ីតពិសេសអាស៊ីតពិសេសនឹងគឺមានអាស៊ីតនីត្រិចបាទអាស៊ីតនីត្រិចហើយនឹងអាស៊ីតសូហ្វូរិកខាប់បាទអញ្ចឹងអានេះជាលក្ខណៈគីមីរបស់លោហៈហើយចំណុចបន្ទាប់ខ្ញុំនឹងនិយាយមានសិទ្ធិមេការនៃប្រតិកម្មនីមួយៗបាទអញ្ចឹងសូមចាំភាពបន្តចុះបាទ